ប្រភពព័ត៌មានសិលហួរបានផ្សាយថាអ្នកជំងឺកូវីដ -19 នៅទូទាំងពិភពលោកដែលបាត់បង់ជីវិតបានកើនឡើងលើសពី3សែនអ្នកហើយប្រភពបានបញ្ជាក់ថាមជ្ឈមណ្ឌលប្រព័ន្ធវិទ្យាសាស្ត្រនិងវិស្វកម្ម CSSE នៃសាកលវិទ្យាល័យ John Hopkins សហរដ្ឋអាមេរិកបានបញ្ជាក់ថាគិតមកត្រឹមវេលាម៉ោង1:38នាទីរសៀលថ្ងៃទី14ខែឧសភាឆ្នាំ2020អ្នកជំងឺកូវីដ -19 នៅទូទាំងពិភពលោកបានបាត់បង់ជីវិតកើនដល់374,000អ្នក ប្រភព CSSE បានបញ្ជាក់ទៀតថាក្នុងដំណើរពេលជាមួយគ្នានេះដែរអ្នកឆ្លងកូវីដ -19 ជុំវិញពិភពលោកបានកើនឡើងដល់4,45688អ្នកប្រភពបានបញ្ជាក់ទៀតថាសហរដ្ឋអាមេរិកមានករណីឆ្លងនៃការស្លាប់ច្រានបំផុតគឺមានអ្នកឆ្លងចំនួន1,4500អ្នកក្នុងចំណោមនោះ85065អ្នកបានបាត់បង់ជីវិតប្រទេសផ្សេងទៀតដែលមានអ្នកស្លាប់ជាង20000អ្នករួមមានអង់គ្លេសអ៊ីតាលីអេស្ប៉ាញនិងបារាំង តំណែង CSSE បានបញ្ជាក់ទៀតថាប្រទេសផ្សេងទៀតដែលមានករណីឆ្លងកូវីដ -19 ជាង2400នោះរួមមានរុស្ស៊ីអង់គ្លេសអេស្ប៉ាញនិងអ៊ីតាលី